ចាអញ្ចឹងជាកិច្ចចាប់ផ្ដើមនឹងខ្ញុំឈ្មោះមនលឹងហុងជានិស្សិតឆ្នាំទី4ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិអញ្ចឹងបច្ចុប្បន្ននេះខ្ញុំគឺជា Acting Manager នៅក្នុងក្រុមហ៊ុន Lead Lighting Solution ដែលតំណាងឲ្យ Eagle Sales Coach សមត្ថភាពដែលខ្ញុំបានរៀបរាប់ខាងលើកាត់ឡើងបានវាអាស្រ័យទៅលើកត្តាខ្លួនឯងវាអាស្រ័យទៅលើកត្តាជ្រើសរើសផ្លូវដើរដែលត្រឹមត្រូវនិងកត្តាខ្សែគប់គឺទទួលបានការជំរុញលើកទឹកចិត្តពីក្រុមគ្រួសារគាត់បានជំរុញខ្ញុំហើយលើកទឹកចិត្តខ្ញុំដល់ខ្ញុំមានថ្ងៃនេះហើយក្នុងនោះដែរនឹងខ្ញុំក៏សូមគោរពដឹងគុណយ៉ាងជ្រាលជ្រៅចំពោះស្ថាប័នស្ថាន CEO សាស្ត្រាចារ្យហើយនិងមិត្តភ័ក្តិដែលបានជួយជ្រោមជ្រែងដែលបានជួយផ្ដល់ជាកម្លាំងចិត្តការផ្ដល់ដំបូន្មានល្អៗដល់រូបនឹងខ្ញុំជាថ្មីម្ដងទៀតផែនការអាជីវកម្មរបស់នឹងខ្ញុំដែលធ្វើទៅលើសេវាកម្មប្រឹក្សាជំនាញលក់ចឹងអពុបហេតុនៃការធ្វើអាជីវកម្មរបស់ខ្ញុំគឺខ្ញុំមានចំនួន5គឺហេតុផលទី1ដោយសារម្ចាស់អាជីវកម្មភាគច្រើនគឺគាត់ខ្វះនៅ direction ហើយនិង management skill នៅក្នុង department ផ្នែកលក់របស់គាត់ទី2គឺគាត់អត់សូវមានឯកសារយោងទេគឺខ្វះនៅឯកសារ development ដែលយើងឃើញថាការលក់វាមាន sale flow វាមានលំហូរការលក់ច្បាស់លាស់ហេតុផលទី3គឺការ manage ទៅលើ CEO ឬក៏ business owner គាត់ប្រើ concept management ជាង leader ហើយចំណុចទី4គឺគាត់អត់មានឥទ្ធិពលទៅលើសាធិមទេខ្ញុំតែងតែលើកពាក្យមួយពីម្ចាស់អាជីវកម្មគឺបុគ្គលិកលក់គឺពិបាករហជាងគេដោយសារតែគាត់ចេញចូលដូចទូលខោអញ្ចឹងហើយចំណុចចុងក្រោយហេតុផល4ខាងមុខក៏ខ្ញុំគិតថាវាមិនអាចកាត់ឡើងដែរបើសិនជាអត់មានហេតុផលចុងក្រោយគឺកត្តាខ្លួនឯងគឺខ្ញុំគិតថាវា fit ជាមួយនឹង passion របស់ខ្ញុំដែលខ្ញុំអាចឈានជើង3ឆ្នាំពីបទពិសោធន៍ហើយរហូតមកដល់ពេលនេះខ្ញុំគិតថាខ្ញុំជឿលើខ្លួនឯងខ្ញុំឆ្លាញ់លើចំណេះនឹងព្រោះអីខ្ញុំជួយគេបានច្រើនចំពោះទស្សនវិស័យវិញដែលយើងមើលឃើញពីបញ្ហាហើយយើងផ្ដោតជាដំណោះស្រាយគឺយើង writing to change the world ដែលជា vision របស់យើងនៅក្នុងនោះគឺយើងចង់សង្កត់នៃធ្ងន់ទៅលើការសរសេរចងក្រងជាឧបករណ៍ការសរសេរជាក្បួនខ្នាតមួយសម្រាប់ company ដែលគាត់ត្រូវតែមានឧបករណ៍ផ្នែកលក់មួយសម្រាប់ company របស់គាត់ជាក់លាក់ហើយចំពោះ mission វិញគឺយើង uniform sales and leadership skill for entrepreneurs គឺយើងធ្វើយ៉ាងណាបំពាក់បំពន់នៅជំនាញលក់ហើយនឹង leadership skill ទៅកាន់សហគ្រិនចំពោះ core value ដែលយើងផ្ដោតសំខាន់ទៅលើគុណតម្លៃ snow នោះគឺយើងផ្ដោតពាក្យមួយគឺ chance ថ្ងៃនេះផងដែរគឺយើងផ្ដោតសំខាន់ទៅលើពាក្យ C change start from us ហើយ SOE គឺ harmonize to grow A គឺ aim to win together and navigate direction combine Thailand SOE គឺយើងបញ្ចូលនៅសក្តានុពលផ្សេងៗគ្នាបញ្ចូលគ្នាដើម្បីសម្រេចគោលដៅរួមហើយនឹងចុងក្រោយគឺ empower people ផ្ដល់ឯករាជ្យភាពអញ្ចឹងរយៈពេល3ឆ្នាំអាចថាខ្ញុំកាន់ជីវិតខ្លួនឯងមែនតើខ្ញុំអត់បដាយបដហើយពេលវេលារបស់ខ្ញុំទេអញ្ចឹង3ឆ្នាំនេះខ្ញុំមើលឃើញខ្លួនឯងរីកចម្រើនខ្លាំងម៉ាក់ប៉ាគាត់ទុកចិត្តឲ្យខ្ញុំមកតំហឹងហើយក្នុងការដឹកនាំជីវិតខ្លួនឯងអញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំមើលឃើញថាខ្ញុំមានភាពជាអ្នកដឹកនាំមានជំនាញមួយគឺជំនាញ sales leadership ដូចគ្នាខ្ញុំមានឧបករណ៍ផ្នែកលក់ខ្ញុំអាចតំណាងជាជំនាញ key core skill របស់ខ្ញុំគឺបកកែតំណាងហើយនឹងជំនាញភាពជាអ្នកដឹកនាំសម្រាប់តទៅមុខទៀតគឺខ្ញុំនៅតែបន្តរៀនសូត្រគឺខ្ញុំនៅបន្តខ្សែគប់អ្នកល្អល្អជាពិសេសគឺម្ចាស់អាជីវកម្មហើយចំណុចទី3គឺខ្ញុំនៅតែរក្សាតំណងរក្សាការដឹងគុណរក្សាភាពស្មោះត្រង់ពួកឯងនឹងជា core skill ជា identity របស់ខ្ញុំផ្ទាល់ចា៎